នេះគឺជាអសូកាស្ទូបាគឺជាទីកន្លែងចេតិយស្ថូបរបស់ព្រះបាទមហាសោកុរេជាពុទ្ធសាសនូបត្ថម្ភមួយរូបនៅក្នុងពុទ្ធសាសនាហើយនេះគឺជាយេគឺជាកំពូលលើកំពូលភ្នំដ៏ខ្ពស់គឺជាជម្រាលដែលពីកន្លែងហ្នឹងទៅហើយយើងឃើញទេសភាពដ៏ស្រស់ស្អាតហើយនៅទីកន្លែងនោះប្រហែលជាបងប្អូនពិបាកឃើញគឺជាមូលកន្តកតនៅលើកំពូលភ្នំគិជ្ជកូតតែអសូកាស្ទូបានេះគឺខ្ពស់ជាងភ្នំគិជ្ជកូតមូលកន្តកតរបស់ព្រះសម្មាសម្ពុទ្ធទៀតហើយបន្តពីហ្នឹងទៅគឺយើងឃើញនៅភ្នំសន្តិស្ទូបា Japanese Temple ហើយនោះគឺព្រះវិហាររបស់ពួកសាសនាចិននៅក្នុងសាសនាចិនហើយយើងឃើញទេសភាពនៅទីកន្លែងនេះគឺស្រស់ស្អាតមែនទែនពីលើកំពូលភ្នំនៅក្នុងក្រុងរាជក្រឹសស្រុកនីលន្ទាប្រទេសឥណ្ឌាពីលើកំពូលភ្នំបងប្អូនអាចឃើញបានហើយសប្តាហ៍ថ្ងៃស្ថូបរបស់ព្រះមហាសោកនេះគឺនៅសល់តែថ្មនៅសល់តែលើមានខឿនមានអីដែរប៉ុន្តែដោយសារតែភ្លៀងសារតែពេលវេលាខ្យល់អាកាសហ្នឹងទៅក៏ធ្វើឲ្យអឹតហ្នឹងឯងរលំខ្លះខ្លះនៅជុំវិញភ្នំគិជកោតមូលកន្តកតទីកន្លែងស្ថូបរបស់ស្ដេចអាសោកនេះយើងឃើញភ្នំជាច្រើនមានភ្នំគិជកោតភ្នំវេភរៈភ្នំរតនគិរីជាដើមហើយទីកន្លែងនេះគឺជាទីកន្លែងខ្ពស់យើងឃើញទេសភាពស្រស់ស្អាត